អនុញាតគ្រប់នឹងជម្រាបសួរអរលោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពុទ្ធោអើយលើស២អាណនកូនស្រីទី២លោកសវណ្ណរិទ្ធីកើតមិនគ្រប់ខែហើយថែមទាំងមិនយោបភ្នែកតាំងពីកំណើតទៀនប្រិមត្តមួយចំនួនពិតជាស្គាល់ហើយភរិយាលោកសវណ្ណរិទ្ធីចាងវាង TVSB ដែលត្រូវបានសមាជិកចាប់ខ្លួនក្រោមបាត់ល្មើសញុះញង់ឲ្យប្រព្រឹត្តបាត់ល្មើសជាអាន តាមមេត្រា495ពាក់ពាន់នឹងការសរសេរលើ Facebook ដោយក្រុមពាកសម្ដីសម្ដេចតេជោហ៊ុនសែនដែលបាននិយាយថាបើអ្នករត់ម៉ូតូឌុំខ្សែធន់លក់ម៉ូតូចាយសិនទៅរដ្ឋាភិបាលគ្មានលັດធិបជួយនោះទេយ៉ាងណាមិញការពិពេលថ្មីថ្មីនេះភរិយាលោកសវណ្ណរិទ្ធីទៅតែសម្រាប់បានកូនស្រីម្នាក់ទៀតដោយចូកជ័យហើយគឺឈ្មោះសវណ្ណបัญជពោ ដែលមានមុខមាត់គួរឲ្យស្រឡាញ់ខ្លាំងណាស់កាត់ទៅរោគម្ដាយចំណែកឯភរិយាលោកស្វណ្ណរិទ្ធិសត្វថ្ងៃនេះគាត់មានសុខភាពមន្តសូវល្អទេគាត់ត្រូវលេបថ្នាំដល់ថ្ងៃស្លាប់បើទោះបីជាវាកាត់ហើយក៏ដោយនឹងរឿងជាច្រើនទៀតដែលបានកត់ឡើងមុខលើខ្លួនអ្នកនាងពេលខ្លះគាត់ចង់កឹកខ្ល័យម្ដងម្ដងតែនៅពេលដែលគាត់ក្រឡេកមើលមកកូនស្រីគឺតែងតែយំឲ្យប្រាំខ្លួនឯងថា មិនត្រូវធ្វើបែបនេះឡើយបើគាត់ស្លាប់តើអ្នកណាមើលថែរក្សាកូនរបស់គាត់អ្វីដែលកាន់តែភ្ញាក់ផ្អើលនោះនៅមុននេះបន្តិចយោងតាមគណនី Facebook ភាររាជ្យលោកស្វារឫទ្ធិបានបង្ហោះសារថាម៉ាក់សំតោមកពីម៉ាក់កិតចរើនពេជ្រទៅបណ្ដាលអោយកូនកើតមកមុនខែម៉ាក់ពិតជាសំតោពិតមែនធ្វើអោយកូនត្រូវមកញូភ្នែង200តាំងពីកំណើត ត្រូវមើលភ្នែកម្ដងទៀតខ្លាចពិការទៀតតើខ្ញុំត្រូវធ្វើចិត្តបែបណាតើបមិនអោយខ្ញុំខ្លាញ់តែធ្វើចិត្តមិនបានថ្ងៃក្រោយហេតុអ្វីបានជារឿងទាំងអស់នេះធ្លាក់មកលឺខ្ញុំក្រោយបងហោះសាបែបនេះព្រ្លៀមក៏មានបងប្អូនអ្នកលេងក្នុងបណ្ដាញសង្គម Facebook ជាច្រើនបានបងហោះសាជុនពោអោយឆាប់ជានិងគុំក្តិតច្រើនបង មានបញ្ហាតែងតែមានដំណោះស្រាយបងត្រូវតែរឹងមាំកូនបងមិនអីទេកុំគិតច្រើនចាពុតជាអណិតខ្លាំងមែនតើប្អូនស្រីបាញ់ជាពតដែលជាកូនស្រីទី2លោកសវណ្ណរិទ្ធីគេកាត់មកមិនគ្រប់ខែហើយថែមទាំងមញូបភ្នែកទៀតពុតជាគូអោយអណិតខ្លាំងណាស់សង្ឃឹមថាប្អូននឹងឆាប់ជាសះស្បើយភ្នែករបស់ប្អូននឹងល្អឡើងវិញផងចា ជាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា